យប់ស្ងាត់មកនៅផ្ទះព្រោះខ្ញុំចាញ់រកស៊ីគេចាញ់រកស៊ីដាន់តែគេរកស៊ីបានលុយមកវិញឯងវិញចាញ់រកស៊ីដែរប៉ុន្តែស៊ីអស់លុយព្រោះឯងយកទៅចាយបើមិនទិញគេបាច់បានអីមកហូបខ្ញុំមិនដឹងថាពីណាគេដូចខ្ញុំដែរទេឲ្យតែបាយហើយបន្ទាប់ពី2ទៅ3ម៉ោងដឹងពោះនឹងក្រេកក្រចទៀតហ៎អូអូមើល Facebook ទ្រាំបានរួចអ្នកលក់នឹងកូនចឹងទៀតដឹងតាថាអ្នកទិញនឹងវានៅចិត្តចិត្តផ្ទះហ៎ចឹងហើយគ្មានទេលក់ឡើងដល់ម៉ោង2 10ម៉ោង1ក៏មិនទាន់រើទៅផ្ទះដែរដូចដឹងចឹងអានេះខ្ញុំមកទិញនឹងទិញជើងមន់ស៊ីឈួនហើយនឹងស្អីគេនេះអូយពវៀនបតាំងមន់ឡាបមន់កោះមន់ថ្លើមប្រមាត់មន់ក៏មានដែរហើយអានេះដាតអ៊ីអ្នកចិត្តខាងបកែងនិយាយដើមសមួយហ្នឹងដាតហ្នឹងចឹងខ្ញុំទិញប្រហើយត្មងទៅកុំឲ្យគាត់នៅនឹងយូរពេកមកទិញមកជុំឯងងុំអ្នកលក់សំភារហើយសំភារសួរថាខ្ញុំនឹងជនជាតិអីខ្ញុំថាខ្ញុំជនជាតិខ្មែរអឺហើយមើលអត់ដឹងសោះព្រោះអីខ្ញុំនិយាយក្នុងទូរស័ព្ទខ្ញុំនិយាយមួយមិត្តភក្តិខ្ញុំទៅខ្ញុំនិយាយភាសាខ្មែរគាត់ឆ្ងល់គាត់ស្ដាប់អត់បានគាត់ស្មានថាជនជាតិចិនដែរប៉ុន្តែនៅខេត្តផ្សេងអញ្ចឹងណាខ្ញុំថាមិនមែនជនជាតិចិនទេខ្ញុំខ្មែរប៉ុន្តែគ្រាន់តែខ្ញុំសជាងចិនវីដេអូហ្នឹងអួតខ្លួនឯងតិចអីបើសមែនចេះថាទៅដល់អញ្ចឹងហើយគេថាអីថ្ងាស់តលីរកស៊ីធូមែនពាក្យចាស់ហ្នឹងមិនដែលខុសទេធូមែនតាបើយប់ឡើងស៊ីរហូតបានអីតឹងបើឡៅកងនេះវិញនិយាយពីបានដូចចិត្តទៀតគ្រាន់តែតោះវងហ្មងយកម៉ូតូមកដឹកឯងមកអាងតែទិញទៅហូប2នាក់ដែរអូដាតអីអ្នកចិត្តខាងមិញហ្នឹងរៀងថ្លៃដែរហ្នឹងមួយដូចជា10000ជាងខ្មែរយើង12000ណាដល់កន្លែងតែឲ្យគេកម្ដៅសិនណាព្រោះអីនៅហ្នឹងយើងទិញឲ្យគេកម្ដៅឲ្យបានយើងខ្ចប់យកទៅផ្ទះឥឡូវក៏គេធ្វើអីហើយជិះម៉ូតូវ៉ែអីវ៉ែវូមកផ្ទះវិញមកដល់ផ្ទះចាំការទៀតបើមហៃប្រអប់ដាក់ចូលមាត់យប់ស្ងាត់ខ្ញុំចេញរកស៊ីមែនអានេះឃើញអត់ហ្នឹងដូចតែខ្ញុំថាពីដើមអញ្ចឹងតែយប់ស្ងាត់យប់ស្ងាត់យប់ស្ងាត់ខ្ញុំចេញរកស៊ីហើយបើមិនស៊ីក្នុងផ្ទះក៏ស៊ីក្រៅផ្ទះដែរកូនប្រសាតឡុងមានតែអញ្ចឹងអីអញ្ចឹងឯងមិនថានោះបើថាកូនប្រសាចិនគេដូចគ្រាន់បើកូនប្រសាតឡុងដឹងរើសខុសរើសត្រូវទេនេះ។